អរុនសួស្តីជំរាបសួរអលោកនាងកញ្ញាមីមីជាតាអ្នកស្ដាប់កម្មវិធីកបិតមតិខ្មាំងជាទីគោរពនេះជានាទីកបិតមតិខ្មាំងសូមជូនការចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍អន្តរជាតិជាពិសេសព្រឹត្តិការណ៍នៅប្រទេសថៃព្រឹត្តិការណ៍នយោបាយនៅប្រទេសថៃដែលអមបន្តធ្វើនេះហើយថ្ងៃនេះជាថ្ងៃទី23ខែសីហាឆ្នាំ2024ខែសីហាឆ្នាំ2024ដែលនាយករដ្ឋមន្ត្រីផែថងតនចប់ជាផ្លូវការហើយហើយកំពុងតែរៀបចំរដ្ឋាភិបាលអត់តានបានអត់តានរៀបចំហើយទេបងប្អូនដែលរៀបចំរដ្ឋាភិបាលថ្មីក្រោយពេលតុលាការកំពូលទម្លាក់លោកអតីតប្រធានាធិបតីសិដ្ឋាចេញពីតំណែងអធិរមុននេះហើយសភាក៏បានរើសខ្វាច់ភ្លាមគេសិតត្រៀមក្រុងអាការនឹងមុនដូចគណៈបកឈ្មោះទៅមុខចឹងតម្លាក់ចោល3ថ្ងៃណាគណៈបកដែលបានក្រុងទុកហើយនឹងមានឈ្មោះហើយនឹងទាំង140ប្រមាណ143អ្នកនឹងឯងវឹងទៅគណៈបកថ្មីហើយដូចឈ្មោះទៅគណៈបកប្រជាជនថ្ងៃនេះមុននឹងចាប់ផ្ដើមអាហ្នឹងអ៊ំក៏សុំធ្វើការកែតម្រូវឬក៏ថាធ្វើការបញ្ជាក់ដែលពីថ្ងៃនេះអ៊ំនិយាយជាញយអំពីនីតិការនយោបាយពពកាឈុណាដែលសម្លេចអូដាក់ងារហ្នឹងគឺត្រូវល្អណាពពកាឈុរឿងមូលហេតុនៃពពកាឈុហ្នឹងមកពីវាមិនក៏ហមវាមិនក៏ហមឆេះទេអូក៏ហមឆេះហ្នឹងកុំមុនីសកាឈុហ្នឹងណែវាគ្រាន់ណានៅកណ្ដាលលំអៀងទៅឆ្វេងអំបានសរសើរហ្នឹងអំបានសរសើរទៀតថាដូចខ្មែរក្រហមចាប់ផ្ដើមឡើងមិនមែនក្រងទៅសម្រាប់មនុស្សនោះទេនេះជាការពិតរបស់ចលនាបហ៊ុនជាច្រើនហ្នឹងអំនិយាយចឹងហ្នឹងហាក់ដូចជាអំហ្នឹងគាំទ្រហើយខំលៀងទោសឲ្យខ្មែរក្រហមអញ្ចឹងឬទេមិនមែនទេបងប្អូនជាទីគោរពបងប្អូននឹងស្រាប់ហើយអំបានភ្ញាក់រលឹកទៅនឹងនយោបាយអន្តរធានរបស់កុម្មុយនីស្តតាំងពីដើមទសវត្សរ៍60ម្លេះនៅអំនៅក្មេងនៅក្មេងទេនៅក្មេងនៅក្មេងណាអាយុប្រហែលជា13-14ឆ្នាំឯនឹងទេប៉ុន្តែចាប់យល់ហ្នឹងដែរអំឡប់យ៉ាងហ្នឹងជាញយហ្នឹងគឺស្គាល់ច្បាស់ចឹងទៅអំវាមិនអត់ប្របាក់ទេអំអត់ខំតាមទេក៏ប៉ុន្តែវាមានពាក្យមួយចេះទៀតដែលលោកគ្រូ
ដែនស្ព្រេហ្គើគាត់ថាបើយើងនៅក្មេងហើយយើងមិនឆ្វេងទេយើងគឺជាមនុស្សដែលអត់បេះដូងហើយតែបើសិនជាចាស់ហើយនៅតែឆ្វេងទៀតអានឹងជាមនុស្សដែលអត់គួរក្បាលអានឹងសម្ដីរបស់លោកគ្រូ Dennis Prager ហើយក្នុងន័យនឹងដល់ចឹងទៅថាកាលនៅពីក្មេងអ្នកណាដែលអ្នកណាមិនឆ្វេងស្ទើអ្នកណាមិនឆ្វេងឬក៏ថាអ្នកណាមិនការមិនការជុកពីព្រោះវាចម្រៀងនឹងវាល្អគ្រប់តែគ្នាយើងយល់អញ្ចឹងវាត្រឹមត្រូវអញ្ចឹងមែនបានតិក្ដីថាយើងនឹងអញ្ចឹងប៉ុន្តែវាត្រឹមត្រូវអញ្ចឹងអានឹងដែលអ៊ំបាននិយាយការពីលោកគ្រូគេមិនសាក់ដែលគេចោទថាគាត់នឹងគឺជាមេខ្មែរក្រហមពីព្រោះគាត់នឹងគឺជាមេគឺជាគ្រូបាអាចារ្យរបស់ណែប៉ុលពតអៀងសេរីណែណែពេលទៅរៀននៅប្រាំងព្រោះលោកគ្រូក៏ទៅមុននោះដល់ចឹងទៅអំដឹងអាស័យរឿងហ្នឹងបានអំសុំបញ្ជាក់ហ្នឹងគឺត្រូវហើយនៅក្មេងបើយើងអត់ឆ្វេងទេយូអត់បេះដូងអាហ្នឹងយើងស្រឡាញ់នយោបាយហ្នឹងលោកគ្រូក៏យ៉ាងណាហើយក៏ប៉ុន្តែដោយសារតែសកលសិស្សខ្មែរដែលទៅបារាំងនៅចំនួនទសវត្ស40 50អីអស់ហ្នឹងក្រជាច្រើននឹងនៅក្រហើយអឺទីខ្មែរក៏ក្រដល់ចឹងទៅកូនសិស្សដែលទៅបារាំងហ្នឹងគ្នាក្រទៀតគឺថាអឺបានលោកគ្រូនឹងគាត់មានសង្សារគាត់សង្សារប្រពន្ធគាត់នៅជាមួយគ្នាហ្នឹងជាជនជាតិបារាំងជាអ្នកបញ្ញវន្តបារាំងដ៏សំខាន់គាត់សារគាត់បើដល់ចឹងទៅគាត់មានផ្ទះបានជាអឺពពុះណែនីនេការនយោបាយរបស់និស្សិតខ្មែរហ្នឹងគេយកកន្លែងគាត់ហ្នឹងទៅប្រជុំគេទៅប្រជុំកន្លែងគាត់ហ្នឹងហើយដល់ចឹងទៅធម្មតាសុខយើងពីដើមយើងយល់ថាអូហ្នឹងគឺមេខ្លោងអីចឹងណាតែមេខ្លោងក៏ថាបានក៏ប៉ុន្តែមិនរឿងថាលោកគ្រូគាត់ទៅជាកំហំអមអត់ដឹងទេអមអត់ដឹងគាត់អត់គាត់ហ្នឹងថាចំនួនហ្នឹងមិនមែនកំហំទេមិនតាន់ក្រហមទេហើយខ្មែរក្រហមចឹងដែរដោយបងប្អូនដឹងស្រាប់ហើយនៅចំនួនដបងហ្នឹងចំនួនហ៊ូនុនហ៊ូយឹមណែខៀវសំផនហ្នឹងមិនមែនក្រហមទេគ្រាន់តែផ្កាឈូកតែបញ្ហារបស់ណែរបស់នានាការដែលមានឆ្វេងហ្នឹងវាងាយណាស់តែទៅក្រហមត្រាំយូរទៅជាក្រហមទៅក្រហមទៅអាហ្នឹងដែលអន្តរាយអូខេអំបច្ចៈហ្នឹងបច្ចៈទៀតនៅក្នុងគណៈបករបស់ប្រទេសថៃអញ្ចឹងដែរគណៈបកណែឆ្ពោះទៅមុខហ្នឹងអំជឿថានឹងដើរទៅក្រហមទៅក្រហមទៅដល់ទៅជ្រុលក៏ប៉ុន្តែនៅក្នុងចំណោមនឹងវាមានអ្នកខ្លះគ្នាដើរទៅមកស្ទួតគ្នាខ្លះខ្លួនគ្នាយល់ច្បាស់ថាអូទៅនឹងចូលពេកហើយនយោបាយធ្វើអត់ការទេវាទៅជាណែទៅជាត្រឡប់វិញហើយក៏ប៉ុន្តែរឿងមួយទៀតដែលអ៊ំសុំដែលអ៊ំដឹងឲ្យអ៊ំចង់ជូនជាបទសិក្សា
ដល់បងប្អូនអ្នកស្ដាប់ហ្នឹងគឺកុម្មុយនីស្តធ្វើតិចតិចធ្វើអត់ការទេធ្វើអត់ការទេបងប្អូនធ្វើតិចតិចធ្វើអត់ការទេដោយហេតុនេះហើយបានជាមានចំនួននៅក្នុងកុម្មុយនីស្តខ្លួនឯងហ្នឹងវាមានចំនួនហ្នឹងគឺរុស្ស៊ីជាអ្នកបង្កើតកុម្មុយនីស្តចិនចិនជាអ្នកបង្កើតកុម្មុយនីស្តអិនដូចិនហើយនឹងទ្វីបអាហ្វ្រិកតតតតទៀតណាមេខ្លងបង្កើតអស់ហ្នឹងរុស្ស៊ីគាត់អត់សូវបានទៅអេទៀតទៀតទេវារបៀបយល់ធ្វើការមិនដឹងឬក៏ដោយអ្នកដឹកនាំទេគឺថាគាត់បង្កើតបោះចិនហើយនឹងគាត់បង្កើតម្ដុំអឺរ៉ុបខាងកើតអីអីណាចឹងទៅអត់ដូចចិនទេចិនគាត់យកលុយរត់ទៅបីខ្លួនឯងលហេមហាមអត់បាយស៊ីនឹងយកលុយរត់យកទៅចាយព្រោះរបៀបគ្រប់គ្រងរបៀបចិនរបស់ម៉ៅសេតុងនឹងគ្រប់គ្រងដោយស្ដាច់ដោយអត្រាជឯណាជាងនឹងទៀតព្រោះស្លាប់មនុស្សច្រើនជាងស្ដាច់ទៅទៀតព្រោះកុម្មុយនីស្តធ្វើបដិវត្តន៍ថាស្ដាច់អាក្រក់បាទតែកុម្មុយនីស្តមកនឹងសម្លាប់មនុស្សច្រើនជាងស្ដាច់ឆ្ងាយនោះសែនឆ្ងាយមហាឆ្ងាយហើយគាត់គិតទៅពីសັບឆាយនយោបាយនៃកុម្មុយនីស្តនឹងទៅនេះឯទៀតហើយដល់ពេលឆ្នាំ1953ក្រោយពេលដែលមហាឃាតកយូសេបស្តាលិនរបស់សហភាពសូវៀតនឹងស្លាប់ទៅនឹងនយោបាយកុម្មុយនីស្តរបស់រុស្ស៊ីហ្នឹងចាប់ផ្ដើមកែប្រែមិនខ្លាំងទេកែប្រែគ្រាន់តែថាកែប្រែពីព្រោះណានីកេតាគ្រូសោះណាលោកគ្រូសោះហ្នឹងឯងគាត់ដូចជាហ្នឹងគាត់ពេលសាលែនគ្រូសោះហ្នឹងក៏ល្បីល្បាញណាស់ដែរហើយគ្រូសោះហ្នឹងឯងគាត់ទីទៀននយោបាយកុម្មុយនីស្តរបស់ស្តាលីនដែលថាវាធន់ពេកអីណាចឹងណាណានឹងនិយាយចូលស្ដាប់ងាយទៅដល់ចឹងទៅម៉ៅសេតុងគាត់ទីទៀនគ្រូសោះអូខេម៉ៅសេតុងគឺត្រូវតែជាកូនសិស្សដល់ស្មោះស្ម័គ្រគោរពគ្រូបាឈីណារុស្ស៊ីហ្នឹងក៏ប៉ុន្តែមិនចឹងទេទៅជាគាត់ខ្លាំងទៅគាត់ទីទៀនរុស្ស៊ីហើយបានពីពេលហ្នឹងឯងដែលវាមានពាក្យសារនិយមសារពពួកឬក៏ពពួកប្រតិកិរិយាបើមិនចាំទេអាហ្នឹងសម្ដេចអូយកពាក្យហ្នឹងឯងយកមកប្រាជ្ញអ៊ំចេះពាក្យអាហ្នឹងក៏ដោយសារតែស្ដាប់សន្ទរកថារបស់ណាសម្ដេចអូយើងហ្នឹងចឹងដែរពាក្យហ្នឹងគឺច្បាស់លាស់ណាគឺគេនិយាយអំពីអ្នកដែលបដិវត្តកុម្មុយនីស្តត្រូវដើររបៀបណានោះម៉ៅសេតុងថាធ្វើឲ្យខ្លាំងមែនទែនបានកើតណាតាហ៊ានកែប្រែគឺអ្នកទាំងគ្នាអុយដល់លទ្ធគ្នាអារឿងហ្នឹងទៅនៅក្នុងរង្វង់កុម្មុយនីស្តប្រទេសកុម្មុយនីស្តពពលពីរហ្នឹងឯងគឺចិនហើយនឹងរុស្ស៊ីគេចាប់ដើមទាំងគ្នាខ្លាំងមែនទែនរហូតដល់ថាប៉ះទង្គិចគ្នានៅតាមទូលដែនហើយចង់លើកតបវាយគ្នាមែនទែនណោះបងប្អូននៅឆ្នាំនៅទសវត្ស70នោះបានជាកើតមានម៉ៅសេតុងដែលស្អប់អាមេរិកខ្លាំងណាស់ហើយក៏លោកដៃទៅចាប់អាមេរិកនោះអូខេ
អំយាយអបវត្តនឹងតិចទៀតសិតតែសំខាន់ខាន់ណាស់ដែលគួរឲ្យដឹងនឹងពីព្រោះអំកំពុងតែនិយាយអំពីរឿងនយោបាយរបស់ប្រទេសថៃនឹងហើយអំសង្ស័យថាបើមើលអានឹងទៅតាមបែបបទណាសាសនាធរកម្មផលជាពិសេសនឹងធរកម្មនឹងផលនឹងគឺកុំនិស្បដែលវត្តដំបងឡើងតែងតែចាប់ផ្ដើមនៅក្នុងទីក្រុងនឹងតែម្ដងពីព្រោះនៅក្នុងទីក្រុងនឹងវាមើលឃើញច្បាស់រិតតែច្បាស់លាស់ទៅទៀតនៅទុកលំបាករបស់ពលកររបស់កម្មកហើយអ្នកដែលមានមធ្យោបាយហើយមានសមត្ថភាពក្នុងការឃោសនាណែបរិវត្តទៅតាមនិន្នាការមួយមួយនឹងគឺថាប្រើប្រាស់បរិយាកាសក្នុងទីក្រុងតែម្ដងចាប់ដើមទីក្រុងតែម្ដងដើម្បីដើរទៅមុខដោយហេតុនេះយើងឃើញហើយថាចលនារបស់ពពកដែលលំអៀងឆ្វេងគឺផ្កាឈូកនេះឯងចាប់ដើមឡើងគឺបញ្ចេញមតិតស៊ូនៅក្នុងសង្គមទៅនឹងការគ្រប់គ្រងរបស់រដ្ឋាភិបាលនៅក្នុងបរិបទនឹងឯងរបៀបណាក៏ប៉ុន្តែតកាលហើយតែងតែក៏មិនក៏ប៉ុន្តែទេណែតែងតែត្រូវបានអ្នកគ្រប់គ្រងនឹងធ្វើការគៀបសង្កត់ធ្វើទុកបុកម្នេញគៀបសង្កត់ខ្លាំងទៅខ្លាំងទៅខ្លាំងទៅរហូតដល់ទៅពពុដែលពពុសកម្មជនការជុកនឹងឯងឬក៏អ្នកខ្លះនឹងក៏ហំខ្លាំងចឹងដែរមកគុំរិះនឹងឯងក៏ត្រូវលាក់ខ្លួនរត់ពួនលាក់ខ្លួននៅទៅជាចលនាក្រមដីទៅហើយទីផុតក៏រត់ទៅធ្វើចលនានៅតាមស្រុកស្រែនៅក្នុងទីក្រុងដូចណែដូច model របស់ម៉ៅទេតុងចឹងហ្នឹងណាគេធ្វើចឹងនៅស្រុកចិនក៏គេធ្វើចឹងត្រូវបានពពុជាងកាជាក់នឹងឯងធ្វើបាបនៅណែស្រុកខ្មែរនឹងក៏ចឹងហើយដល់ធ្វើបាបទៅហ្នឹងធ្វើបាបពួកហ្នឹងរត់ទៅស្រុកស្រែកាន់តែមានកាន់តែមានគោលការណ៍នៅក្នុងចិត្តរបស់គេនឹងឯងខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងពីព្រោះការធ្វើទុកបុកម្នេញធរកម្មផលនោះគឺចឹងតែងតែធ្វើទៅពួកនឹងទៅជាលុតដំរត់តែខ្លាំងរឿងការផ្ដាច់ញាចិត្តរត់តែខ្លាំងឡើងបង្កើតឲ្យការឈឺចាប់កាន់តែខ្លាំងទៅនឹងបានបង្កើតឲ្យពួកនឹងទៅជាកំហំទៅកំហំទៅកំហំទៅដូចនៅក្នុងករណីគណៈបកណែរបស់ណែគណៈបកណែរបស់យុវជនបញ្ញវន្តអ្នកសិក្សាគេហៅថាឈ្មោះទៅមុខ move forward នឹងឯងគណៈបកនឹងដែលត្រូវបានគេម្លេះហើយនឹងគណៈបកមុននឹងដែលគេចាប់ដើមតាំងពីឋានធនដែលអ៊ំនិយាយថាល្អណាស់ល្អណាស់ហ្នឹងបើថៃយល់ពីរឿងហ្នឹងកាលឆ្នាំកាលបោះឆ្នោតណាអ៊ំថាបើថៃយល់ពីរឿងហ្នឹងអ៊ំថាបើគេបោះឆ្នោតឲ្យគណៈបករបស់ឋានធនកាលហ្នឹងឯងហ្នឹងបោះឆ្នោតឲ្យបានច្រើន
ទៅបង្កើតរដ្ឋាភិបាលឲ្យបានទៅអានឹងវាបញ្ចប់បញ្ហាជាច្រើនដែលកើតមានឡើងក៏ប៉ុន្តែគួរឲ្យស្ដាយនៅក្នុងប្រទេសណាដោយប្រទេសណាទេពីព្រោះកម្រិតយល់ដឹងមែនកម្រិតទេការយល់ដឹងបើយើងថាកម្រិតទៅយើងអាចពាក់ព័ន្ធទៅនឹងការសិក្សាប៉ុន្តែនេះមែនទេការយល់ដឹងរបស់មនុស្សនឹងឯងដូចស្រុកអាមេរិកដែលអមថាដូចស្រុកថៃនឹងគឺថាគឺចង់គឺយើងមិនឆ្ងល់ថាហេតុអីគេមើលឃើញក៏ប៉ុន្តែគេក៏ឆ្ងល់មកយើងចឹងដែរគេក៏ឆ្ងល់មកអ្នកដែលខាងស្ដាំចឹងដែរដែលថាហេតុអីក៏មើលមិនឃើញចឹងណានឹងចំពោះមនុស្សល្អធម្មតាដែលមានចេតនាល្អទេប៉ុន្តែគេមើលអត់ឃើញចឹងដល់មើលឃើញចឹងទៅគេបោះឆ្នោតទៅវាបែកញែកឆាយភាយទៅដោយចាញ់ការឃោសនារបស់នៅនេះចាញ់ការឃោសនារបស់នោះបងទៅបានកើតទៅជាការបោះឆ្នោតឲ្យតដែលជាតដែលនឹងឲ្យបង្កើតរដ្ឋាភិបាលនឹងវាអត់បានដល់ចឹងទៅដល់ចឹងទៅគណៈបកនៃស្ពោះទៅមុខឧទាហរណ៍នឹងគឺថាវាខ្លាយទៅជាមែននេះគឺផុសតាំងច្បាស់លាស់ចឹងគ្នានឹងត្រូវបានជាប់ឆ្នោតច្រើនជាងគេវាត្រូវបានរបៀបប្រជាធិបតេយ្យនឹងឯងទៅជាអ្នកដែលបង្កើតរដ្ឋាភិបាលមែនទេណាហើយខែគេមិនអត់គ្រប់ឯងគ្នាគ្រប់250អ្នកនៅក្នុងសភាតំណាងរាស្ត្រនឹងវាគ្រប់ហើយ200ជាង250វាគ្រប់បានហើយក៏ប៉ុន្តែគ្នាបានទៅដល់ទៅដូចជា300ជាងទៅទៀតក៏ប៉ុន្តែនៅតែខ្វះនឹងពីព្រោះពពួកអភិជនទាហានប្លន់អំណាចនឹងឯងបានធ្វើច្បាប់ចងហើយធ្វើច្បាប់តែងតាំងព្រឹទ្ធសភានឹងឯងអត់ដល់ចឹងអាប្រសិទ្ធិដែលធ្លាប់ពីមុនមកអត់ត្រូវមានអំណាចមកអង្គុយបោះឆ្នោតលើកដៃឲ្យនាយករដ្ឋមន្ត្រីនោះទេនឹងស្រាប់តែត្រូវវាមានអំណាចមកអង្គុយជាមួយដល់ចឹងទៅ251អ្នកនឹងនៅក្នុងតំណាងរាជរដ្ឋសភានឹងវាអត់គ្រប់ចំនួនវាត្រូវអាពួកនឹងឯងវាកាច់ទម្លាក់ទៅគឺថាអត់បានគឺជាការបោកប្រាស់នយោបាយបោកប្រាស់ណែបោកប្រាស់រដ្ឋបោកប្រាស់ប្រជាធិបតេយ្យពេញទីចឹងតែហ្មងក៏ប៉ុន្តែមនុស្សហាក់ដូចជាអត់សូវឈឺក្បាលពីរឿងហ្នឹងអញ្ចឹងពួកអ៊ំឈឺក្បាលពីរឿងហ្នឹងខ្លាំងណាស់ពីព្រោះថាអ៊ំឃើញច្បាស់តែងតាំងពីដើមទីមកថាអូអានេះធ្វើនយោបាយបោករីហើយណែដើម្បីកំណាចហើយដើម្បីកំណាចឬក៏ក្នុងករណីនេះវាគិតថាវានឹងកំណាចបើសិនជាការពារក្រែងលោអាខាងនោះវាជាប់មែនគេមានអាស្លឹកវាហ្នឹងស្លឹកវាណែតែងតាំងព្រឹទ្ធសភាណែនឹងឯងខ្ទាស់អាហ្នឹងអត់ឲ្យជាប់អញ្ចឹងទៅហើយដល់អញ្ចឹងក្រមចលនារបស់ពពកាជុកហ្នឹងឈឺចាប់ខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងហើយត្រូវគេធ្វើទុកបុកម្នេញថែមទៀតមិនដឹងជាយ៉ាងណាក្នុងប្រទេសថៃហ្នឹងក៏ប៉ុន្តែឈឺចាប់អាហ្នឹងខ្លាំងឡើងទៅបានទៅជាជឿចាប់ខ្លាំងណាស់ណាស់ទៅគឺចេះតែកែប្រែដូចកូនមនុស្សយើងកូននៅក្នុងគ្រួសារដែល
មានលំនឹងហើយស្រឡាញ់ថែរក្សាកូននឹងបានល្អប្រសើរកូននឹងភាកច្រើនច្រើនតើកើតមកវាបានល្អប្រសើរទេក៏ប៉ុន្តែកូនដែលកើតនៅក្នុងត្រកូលដែលមានវិបត្តិជាច្រើនហុចជេបតិចវាយក្លោកហាយកាន់តែខ្លាំងឡើងកូននឹងកើតមកវារឹងមែនវារឹងមកក៏ប៉ុន្តែកូននឹងមួយចំនួនធំនឹងคล้ายទៅជាអ្នកដែលកាចសាហាវហើយហ៊ានលួចហ៊ានប្លន់កាន់តែខ្លាំងឡើងឃើញទេនឹងគឺធរកម្មផលដើរអញ្ចឹងច្បាស់លាស់ណាបងប្អូនគ្មាននរណាមួយកិច្ចរួចទេហើយមនុស្សណាអមជឿថាអ្នកកាន់ពុទ្ធសាសនាជាច្រើននឹងគាត់ស្រឡាញ់ពុទ្ធសាសនាគោរពរដ្ឋធម៌ថ្វាយគុំអ្នកខ្លះសូត្រធម៌ទៀតផងក៏ប៉ុន្តែដូចជាអត់ដូចជាមើលមិនឃើញអារឿងធម៌កម្មផលនោះដែរអមថាធម៌កម្មផលនៅភ្នែកនៅមុខនៅច្រមុះយើងនឹងឯងជានិច្ចចឹងគឺដើរចឹងច្បាស់លាស់ហ្នឹងបើយើងអាសាពិនិត្យឲ្យយើងយល់ហើយយើងយល់ពីរឿងហ្នឹងណាអូខេដើរចឹងហុយអាហ្នឹងគឺធ្វើឲ្យពពួកសកម្មជនខាងគណបកណែពពួកយុវជនបញ្ញវន្តដែលគេមើលឃើញទៅថាធ្វើចឹងអត់កើតទេតុលាការចឹងអត់កើតទេហើយច្បាប់ចឹងអត់កើតទេត្រូវតែកែប្រែទៅគេកាន់តែក្តៅឡើងក្តៅឡើងគេកាន់តែរឹងមាំឡើងហើយគេចេះតែតស៊ូទៅមុខទៀតហើយហើយបងប្អូនចាំមើលទៅទោះបីជាអាណត្តិបោះឆ្នោតលើកមុននឹងវាមិនជាប់អណត្តិក្រោយនេះដែលគេប្រហែលជាជាប់គេសង្ឃឹមថាជាប់នឹងមិនមែនអត់ទេមែនអត់ទេគឺបងប្អូនចាំមើលទៅមុខគឺថាពួកនឹងកាត់កែប្រែច្បាប់កាត់អានោះគឺចឹងព្រឹកមិញនេះមានមែនព្រឹកមិញទេម្សិលអូសុខមាលអមទៅមួយទៀតសិនចំណុចមួយទៀតនៅត្រង់ថាដោយសារតែអំណាចស្រមោលក្រោយពេលដែលទាហានប្លន់អំណាចនឹងឯងបានយកអំណាចហើយខ្លួនឯងនឹងណែបែរមកបោះឆ្នោតពុទ្ធបរិវត្តហើយនឹងគេត្រូវតែត្រឡប់មកបោះឆ្នោតវិញពីព្រោះប្រទេសណែប្រកាសទេសនាថាណែរបបប្រជាធិបតេយ្យម្ល៉េះត្រូវរៀបបោះឆ្នោតវិញដល់រៀបបោះឆ្នោតវិញប្រធាននៃកម្មាធិការនេះគាត់គិតថាគាត់នឹងបានចាប់ឆ្នោតទៅមកកាន់ដំណើរទៀតប៉ុន្តែពេលអត់បានដល់ពេលអត់បានទៅក៏ណែក៏ចូលប្រទេសវិញទៅចូលប្រទេសវិញទៅនឹងក៏ប៉ុន្តែសំណល់ហិនហោចមហន្តរាយដែលទាហានផ្លន់អំណាចធ្វើនឹងវាទុកសល់នៅលួសបលាដែលគោលលើពីពេញតាមផ្លូវនឹងឯងគឺនៅក្នុងនឹងឯងៀបធៀបទៅនឹងចលនាផ្សេងៗហើយនឹងណែនៅមានច្បាប់ណែធ្វើបាបពពួកកាជូកនឹងណាវានៅមានអញ្ចឹងដោយសារតែចលនាអញ្ចឹងធ្វើបាបពួកកាជូកអញ្ចឹងពួកកាជូកនឹងអត់បានកាន់អំណាចវាបានទៅគណៈបកដែលឱកាសនិយមអូគណៈបកនៅក្នុងប្រទេសថៃស្ទើរតែគ្មានគណៈបកណាមួយដែលគ្មានឱកាសនិយមទេសូម្បីតែគណៈបករបស់ណែប្រជាជនដែលលើឈ្មោះថាប្រជាជនចឹងចាស់ណែនៅក្រោយពេលគេរំលាយហើយហ្នឹងឥឡូវជាគណៈបកប្រជាជនហ្នឹងចឹងគឺជាឱកាសនិយមប៉ុន្តែអ្នកណាក៏ឱកាសនិយមដែរក៏ប៉ុន្តែឱកាសនិយមរបៀបណាបងប្អូនឱកាសនិយមអឺ
ដោយអត់អៀនខ្មាស់ឬក៏ឱកាសនិយមមែនត្មងឬក៏ថាហេហេញ៉ៃអានេះអលំទៅត្រូវបានអញដឹងធ្វើម៉េចទៅប៉ុន្តែត្រូវបានអញអានឹងគឺចឹងដូចជាគណៈបកភើថៃដែលកូនថាក់ស៊ីននឹងឯងបានរបស់ថាក់ស៊ីនដែលកូនថាក់ស៊ីននឹងឯងបានឡើងមកជានាយករដ្ឋមន្ត្រីឥឡូវនេះចឹងគឺជាបានឱកាសគឺគេហៅថាអកុសលរបស់ណាពីតាគណៈបកណាឈ្មោះទៅមុខនឹងឯងអកុសលរបស់គាត់នឹងឯងក៏ប៉ុន្តែជាកុសលរបស់គណៈបកភើថៃដែលទោះបីជាខ្លួននឹងឯងជាអ្នករងគ្រោះនេះជាអ្នកទទួលបាននៅការរងគ្រោះដោយអំពើរបស់តាហ៊ានដែលប្លន់អំណាចម្ដងហើយម្ដងទៀតតាំងពីឆ្នាំ2006មកទល់ណា2006 2008 2009 2014គឺថា2-3ដងតាហ៊ានធ្វើហើយធ្វើទៀតណានឹងក៏ដែរក៏គាត់ត្រូវតែយកឱកាសនឹងឯងកសាងរដ្ឋាភិបាលដោយសង្ឃឹមថានឹងកែប្រែច្បាប់អាណត្តិរបស់សេដ្ឋាកែប្រែអត់ទាន់កើតពីព្រោះរំជើបរំជួយហុយឥឡូវហ្នឹងក៏មិនងាយកែប្រែដែរវានៅតែរំជើបរំជួយគឺថាពិបាកកែប្រែអ្វីដែលខុសហើយដែលអមថាបានធ្វើខុសហើយនឹងវាបានបំផ្លាញឱកាសដែលរៀបចំប្រទេសនឹងឯងយូរណាស់បងប្អូនវាប្រើពេលយូរណាស់អូខេព្រឹកមិញនេះមានព័ត៌មានមែនថាព្រឹកមិញតាំងពីម្សិលមិញម្លេះហើយនឹងគឺថាព័ត៌មានមួយនឹងគឺពីប្រធានតុលាការកំពូលប្រធានតុលាការកំពូលឈ្មោះណែឧត្តមសិទ្ធិវិរតធម្មគាត់ធ្វើការខមមិននៅសេមីណារសេមីណារនឹងគឺសិក្ខាសាលាថាចឹងចាណានៅសេមីណារនៅសុរតធានីហើយនឹងពួករបស់គាត់នឹងដូចជាទាំងចង្កោមឬក៏អត់ទេយើងគេអត់មានបង្ហាញទេគាត់តែឃើញបង្ហាញយ៉ាងតិចណា4 5នាក់ហ្នឹងឯងគាត់ថ្លែងថាតាមពិតមីឌៀទីទៀនតុលាការធម្មនុញ្ញដែលបានរំលាយគណៈបកឈ្មោះទៅមុខគាត់ហៅយ៉ាងណារំលាយគណៈបកឈ្មោះទៅមុខតាមពិតគណៈបកឈ្មោះទៅមុខនឹងឯងគួរតែអរគុណគាត់គួរតែអរគុណគាត់គឺណែតុលាការធម្មនុញ្ញណាដែលបានរំលាយណាគួរតែអរគុណគាត់ពីព្រោះតុលាការក្រោយគឺណែគណៈបកនឹងឯងណែមកតលពេលនឹងលខេលខៈហើយគុំតបានគាត់រំលាយនឹងឯងបានទទួលបានចំណូលពុះគញ្ជ្រោលចំណូលបានច្រើនដល់ទៅជាង20លានហើយណែដូរឈ្មោះភ្លាមហើយឥឡូវនឹងទៅជាសើមមុខសើមមាត់ណែញញឹមរីករាយបានដោយសារនឹងឯងបានចំណូលច្រើនបងប្អូនគិតមើលតុលាការកំពូលចៅក្រមតុលាការកំពូលនឹងឯងនិយាយនឹងគឺថោកទាបមហាថោកទាបហើយបើនិយាយពីចរិយាសម្បត្តិវិញចរិយាសម្បត្តិវិញអតីតនាយករដ្ឋមន្ត្រីណែសេដ្ឋាគាត់មានចរិយាសម្បត្តិកំពូលមួយតែមក
អត់ចេះដៀមដាមអត់ឃើញដែលដៀមដាមគេណាកំពូលមួយបាទគាត់ហ្នឹងណាហើយគាត់នយោបាយគាត់ប្រយ័ត្នប្រយែងសម្បើមណាហើយទៅឌីលថាគាត់នឹងខ្វះចរិយាធម៌ជាមនុស្សខ្វះមនុស្សធម៌ចាក់ខ្វះចរិយាធម៌នោះគឺថាតរការនឹងឯងចៅក្រមនឹងឯងត្រូវតែថោកទាបជាងគេពីព្រោះចៅក្រមតរការរឹតតែធំគេរឹតតែអត់មាត់ណាបងប្អូនគេរឹតតែអត់មាត់ទេទោះបីគេកាត់ហើយយ៉ាងម៉េចគេរឹតតែអត់មាត់ទេគេបើខាចាំបាច់ត្រូវនិយាយនឹងគេនិយាយថានេះគឺជាច្បាប់ខ្ញុំធ្វើទៅតាមច្បាប់ឯណាអញ្ចឹងឯណាណែបើមនុស្សនឹងឯងវាមានគ្រោះក្បាលណាដល់អ៊ំឃើញគាត់ធ្វើអញ្ចឹងនឹងបានដឹងថាអូអាពួកនេះអត់មានគ្រោះក្បាលណាពួកនេះប្រហើនអានឹងនិយាយពីពួកស្ដាំដែលពពួកណែផ្កាឈូកណែអបឯកុំខ្លាំងនឹងគឺពួកស្ដាំប្រហើនណាបងប្អូនប្រហើនអើបបណែបាទប្រហើននឹងគឺថាអាខ្លះនឹងប្រហើនដូចជាអត់ដឹងអីយើងវាអត់ស្មានថាចំអានេះណែអានេះធ្វើការប៉ុណ្ណាឲ្យមិនដូចអត់ដឹងអីចឹងអេនេះអំឌៀលឆ្រាំចាញយបងប្អូនទាំងត្រាបងឃើញណាប៉ុន្តែណែឆ្រាំគាត់អត់ដែលគាត់អត់បានធ្វើជារដ្ឋាភិបាលទេណាជាប្រធាននេះដែរគាត់អាចបានធ្វើនៅអំពើដែលបំពេញទៅលើគេហើយណែសំពងក្បាលគេណាអត់ទេតែតឡាការកម្ពុជានេះគាត់និយាយចឹងគាត់និយាយចឹងឥឡូវនោះផ្អើល2ថ្ងៃនេះផ្អើលពេញតានៅក្នុងមីឌៀនឹងឯងគេធ្វើការតបតរហូតដល់អតីតសិស្សរបស់គាត់នឹងអ្នកខ្លះនឹងបញ្ញវន្តណែកំពើងធំក្នុងគណៈបកណែប្រជាជនឥឡូវឈ្មោះគណៈបកប្រជាជននឹងឯងអើកូនសិស្សគាត់ផ្ទាល់ទៅទៀតគាត់ថាយករឿងចឹងយកមកនិយាយហើយគេសើចទៀតបងប្អូនអំលេចមិញណាដែលគេនិយាយនៅលើអាតុកវេទិកាហ្នឹងណែ4 5ញ៉ាក់គេសើចទៅទៀតគេនិយាយគេសើចគេនាំគ្នាសើចទៅទៀតគាត់ថាណែក្នុងឋានៈជាចៅក្រមហើយចៅក្រមតឡាការរដ្ឋធម្មនុញ្ញម្លឹងនឹងឯងធ្វើការអភិប្រាយនឹងវាធ្វើឲ្យធ្វើឲ្យខាតប្រយោជន៍ជាតិខាតបង់ប្រយោជន៍ជាតិច្រើនណានឹងគេអត់និយាយពីនឹងនេះក៏ប៉ុណ្្នឹងទៅហើយគាត់យកអានឹងយកមកនិយាយណែលេងសើចអឲ្យនិយាយនឹងមុខមាត់នឹងនិយាយដូចតែមែនតើណាថាគុំតបានគាត់នឹងណែបានរៃលុយបានច្រើនអញ្ចឹងហ៎គាត់នឹងវាខ្វះមនុស្សធម៌ហើយគាត់នឹងវាខ្វះការយល់ដឹងគាត់អត់ដឹងថាគាត់មិនយល់ទេថាហេតុអីក៏គណៈបកនឹងក្រោយពេលគេរំលាយហើយបានទទួលចំណូលច្រើនបានដូចថាគាត់នឹងទៅហិតនៅតុលាការកំពូលនឹងនៅតុលាការធម្មនុញ្ញនឹងណាកៅក្រមនឹងណាត្រូវរត់តែភ័យខ្លួនទៅទៀតនឹងបានសេចក្តីថាការឆ្លើយតបរបស់រាជការឆ្លើយតបរបស់រាជដែលជាច្រើនជាង10លានអ្នកបោះឆ្នោតឲ្យណែគណៈបកណែឈ្មោះទៅមុខអតីតគណៈបកឈ្មោះទៅមុខនឹងឯងគឺមានប្រតិកម្មរឹតតែខ្លាំងក្លាហើយសមាជិករឹតតែកើនឡើងថែមទៀតគឺជាកម្ដៅក្ដៅក្រហាយរបស់រាជដែលពួកអ្នកកាន់អំណាចទាំងឡាយត្រូវតែប្រយ័ត្នប្រយែងត្រូវតែប្រយ័ត្ននឹងគឺជារឿងត្រឹមត្រូវនៅក្នុងការគ្រប់គ្រងនៅក្នុងការងារដំណើររបស់ខ្លួនហ្នឹងណាអាហ្នឹងអ៊ំជឿថា
ប្រហែលជារឿងហើយណាចៅក្រមនេះប្រហែលជារឿងហើយពីព្រោះអីពីព្រោះឥឡូវនេះគាត់បានបើកមុខរបួសនឹងឲ្យគេឃើញគាត់គឺបង្ហាញនៅឆន្ទៈវិជ្ជវេរបស់គាត់ដែលជាមនុស្សនឹងពីព្រោះដើម្បីទៅធ្វើជាតុលាការនៅទៅអីនឹងគេហៅថាតុលាការនឹងត្រូវតុលាការនឹងត្រូវខ្វាក់គេហៅថា justice is blind ណាត្រូវខ្វាក់ហើយមិនចឹងទេឥឡូវគាត់បើកបង្ហាញអំពីភាពវិជ្ជវេរបស់គាត់នឹងគឺជាចំណុចខ្សោយដែលសភាត្រូវតែធ្វើការអភិប្រាយឥឡូវគេប្តឹងហើយគេនឹងរៀបចំប្តឹងហើយគណៈបកប្រជាជនណាបាប្រជាជនណាថ្មីរបស់អាណាគមឈ្មោះទៅមុខនឹងឯងកំពុងតែគៀកងគណៈបកភើថៃគណៈបកភើថៃកាន់អំណាចហើយឥឡូវនេះបានកំណត់ក្នុងដៃផងបានអំណាចក្នុងដៃហើយថាក់ស៊ីនត្រឡប់មកវិញហើយគឺសុទ្ធតែជាអ្នកដែលរងគ្រោះដោយសារតុលាការធម្មនុញ្ញណែរបៀបណាមួយផ្សេងមិនដឹងគឺសិតតែបានទួលឥឡូវនេះប្រហែលជាយកដែលគេចាប់ដើមពួតដៃគ្នាដើម្បីធ្វើការកែតម្រង់រឿងថារដ្ឋាភិបាលឲ្យទៅដកអាហ្នឹងចេញរៀបចំថ្មីតាមពើចិត្តឲ្យបានទេបងប្អូនវាពិបាកអញ្ចឹងធ្វើការកែតម្រង់នោះវាត្រូវការឆ្លងកាត់ចេះឆ្លងកាត់ចោលទាំងណាពីព្រោះណែរដ្ឋធម្មនុញ្ញច្បាប់ឯអស់ហ្នឹងឯងគេធ្វើគេចង់ឲ្យចង់ទៀតតម្រាំតែនឹងកែប្រែកើតហ្នឹងគឺពិបាកហើយរៀបចំកែប្រែនឹងវាកោសនៈទៅទៀតណាកោសនៈនៅត្រង់ថារៀបចំកែប្រែកោសនៈនឹងគឺថាផែងនៅអតិហេតុនឹងវាមកទៀតថាម៉ានេះណាអាហ្នឹងអញ្ចឹងរឿងចរិយាសម្បត្តិមួយទៀតដែលអ៊ំចាំបន្ថែមថ្ងៃនេះនឹងគឺគណៈបកនៃអនុភាពប្រជាជនផ្លាំងប្រជារាជដែលមានលោកណែដែលមានលោកប្រវិតនឹងដែលមានលោកប្រវិតធាត់កាញ់អញគឺជាអ្នកគឺជាមនុស្សទី2នៅក្នុងរជ្ជកាលរបស់ប្រយុទ្ធនោះដែលទៅហ៊ានប្លន់អំណាចនោះគាត់នឹងគឺចាំអ៊ំគាត់ចាំបានអញ្ចឹងទៅហ៊ានអីកាយបីអូខេក្រោយពេលគេតម្លាក់ថាក់ស៊ីនទៅអូគេតម្លាក់ណែសិដ្ឋានឹងណែនាយករដ្ឋមន្ត្រីសិដ្ឋានឹងទៅសភាចងក្រងបឹកបានកើតទៅជាបានជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីបានដោយបំណងដោយថាគេបានជាប់ស្នត់ហើយបានហើយចឹងទៅនៅក្នុងរឿងជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនេះឯងប្រហែលជាពាក់ព័ន្ធទៅនឹងរឿងលោកឧត្តមសេនីយ៍កាយបីណែប្រវិតនឹងឯងដែលជាមេខ្លងទី2ក្នុងការប្លន់អំណាចនឹងឯងគាត់គិតថាតម្លាក់នេះទៅប្រហែលជាដល់ពេលគាត់ហើយពីព្រោះតម្លាក់នេះទៅប្រសិនបើបោះទៅអត់ជាប់ណែភឿថៃអត់ជាប់គឺអាចទៅបីគាត់ជាងជាគណៈបកដែលមានតែ40ក៏អីក៏ដែរក៏ប៉ុន្តែបកពួករបស់គាត់នឹងអាចកាច់ជើងកាច់ដៃទៅអាចបានបង្កើតទៅជាគាត់នឹង
ទៅជានាយករដ្ឋមន្ត្រីដែលថាគាត់ចង់បានគាត់ស្រេកឃ្លាននៅនឹងខាងណាប្រវត្តិរឿងអស់នឹងនៅក្នុងនឹងឯងច្រើនណាដែលអ៊ំអត់មានពេលទេអ៊ំគ្រាន់តែចង់បង្ហាញពីចរិយាសម្បត្តិរបស់គាត់តិចក្រោយពីនឹងទៅស្រាប់តែបងប្អូនជាទីគោរពស្រាប់តែគាត់ចេញមកហើយអ្នកកសែតអ្នកកសែតជាពិសេសអ្នកកសែតនឹងខាងទៅហ៊ានទៅទៀតអ្នកកសែតនឹងខាងណែខាងណែថៃណែខាងរដ្ឋាភិបាលណាប៉ុណ្ណខាងរដ្ឋាភិបាលណាប៉ុណ្ណខាងទៅហ៊ាននឹងឯងកសែតនឹងឯងស្រីទៅទៀតគាត់បានសួរគាត់ថាណែណែរំលឹកទៅអាយដាំណែយល់ឃើញយ៉ាងម៉េចដែរណែការដែលគេសភាអនុម័តបោះឆ្នោតជ្រើសរើសយករដ្ឋមន្ត្រីថ្មីណែបានទៅលោកស្រីណែផាន់បានទៅលោកស្រីណែស៊ីណាវត្រាកូនរបស់ថាក់ស៊ីនោះស្រាប់តាប្រវិតផ្កាយ3ណែគាត់នឹងមានល្បី3ពីរឿងណែសិតភើណាបងប្អូនគាត់ថាសួរស្អីគាត់សួរទៅគាត់យកដៃ3ក្បាលនាងនឹងហ្មង3ក្បាលនាងនឹងណែនាងនឹងកិច្ចណែកិច្ចបើណែថោបន្តិចទួយគឺថាឲ្យខំថ្មិញទៀតខំថ្មិញឲ្យ3ក្បាលនាងនឹងហុចអានឹងអ៊ំចង់បញ្ជាក់ថាអានឹងសត្វតែជាពពួកដែលគាំទ្រតុលាការដែលបានចោតប្រកាន់ថាអតីតនាយករដ្ឋមន្ត្រីសេដ្ឋាដែលត្រូវបានវាតលៈនឹងឯងខ្វះចរិយាសម្បត្តិខ្វះចរិយាធម៌ណាសិលាចឹងដល់អ៊ំបង្ហាញពីរយ៉ាងនឹងគឺថាតើអាណាគេដែលមែនតើអាណាគេដែលខ្វះចរិយាធម៌ពួកទាហានដែលធំធំកាន់អំណាចហ្នឹងណាពួកនោះជាច្រើននឹងគឺសិតខ្វះចរិយាធម៌ទៅវិញតាមពិតនោះពួកនឹងឆ្លៀកពាក់ល្អលើកដៃគោរពអីណាអីល្អណាក៏ប៉ុន្តែនៅពេលដែលពួកនឹងឯងជាច្រើនណាពួកមិនមែនថាទាំងអស់ទេបានពូនឹងជាច្រើននឹងឯងនៅពេលដែលទំនាក់ទំនងជាមួយនឹងរាជតូចតាចមែនតើណាពួកនឹងគឺជាពួកដែលប្រហើនបំផុតពីព្រោះវាគិតថាវានឹងឯងគឺជាអ្នកធំវាហាក់ដូចជាថានៅក្នុងឈាមវានឹងឯងក៏ធំដែរហាក់ដូចជាអញ្ចឹងហីអស្ចារ្យណាបងប្អូនអស្ចារ្យណាអំសិក្សាពីតារជើបជួយក្នុងប្រទេសថៃទៅលោកវារិទ្ធថាជាប់ Well ជាទីសិក្សាមែនតើដែលអំតែងតែនិយាយថាវាផ្ទុយគ្នានឹងស្រុកអាមេរិកក៏ប៉ុន្តែព្រឹត្តិការណ៍វាដូចគ្នាកាន់តែច្រើនឡើងច្រើនឡើងណែប្រហែលឆ្នាំនេះអំមើលឃើញនៅថាអញ្ចឹងបាទថ្ងៃនេះតើប៉ុណ្ណឹងចោះបាទនេះជានីតិកពិតប្រទេសខ្មាំងសូមឲ្យសុខហើយសบายផងបាទនេះគឺជាវគ្គទី3របស់ប្រជាធិបតេយ្យបែបថៃអូខេ